អូយកត់ទៅកូនលោកជំទាវណាសัตว์ឡាក៏ផ្លង់ផ្លង់ណាក្រោយតែការមកដោះថ្មិញធម្មជាតិនេះមិនលោកគ្រូប៉ែទៅអញ្ចឹងខ្ញុំចេះលោកគ្រូប៉ែអីមែនហើយមែនហើយហេតុអីបែរគ្រូប៉ែទៅអញ្ចឹងណាអាងើបអាកោគ្រាប់នេះអូយដឹងតាមលោកជំទាវអញលោកស៊ីអីហ្នឹងឯងអាគីបាញ់ហាអញហែកចំដួយលោកអាហែកស្រីអ្ហ៎ពេលខ្លះណាអញតប់ណា3ខែចេះញ៉ៃអញលេងតែជាមួយគ្នាអញទេណាណ៎អត់បានទីពីប៉ែហ្នឹងមានមិត្តភក្តិបាត់កុំបលីកូនឯងងាយមីក្ដោយឯងបៃតារបស់ខ្ញុំជាស្ដេចចង់ឲ្យខ្ញុំរះអភិសេកជាមួយបុត្រាដែលប្រកបម្នាក់ដែលមានឈ្មោះថា Starlight តែខ្ញុំស្រឡាញ់ Star Pride ដែលជាបុត្របង្ការរបស់ Star Night ដែលត្រូវជាសត្រូវស្លាប់លុះជាមួយបៃតា Starlight នោះគឺ Star Mai មានសម័យសំខាន់ណាស់នោះនេះអូស៊ីងកាតអូនេះមានអូននៅស៊ីងកលជួបពេកមានបញ្ហាផ្លូវចិត្តមែនណាផ្លូវចិត្តក៏អត់ផ្លូវក្តិតក៏អត់ដែរមិនសំដីស៊ីងកលយូពេកណាបែកបែកមែនបែកបើសួរតិចទៀតហ្នឹងប្រហែលអាចបែកដែរបែកស្អីបែកក្ដួយក៏បែកក្បាលអូយហៃអានេះអត់បុកមុខខ្ញុំណាហៃអត់បុកគេហ្វ្រេនជីតាទៀតហ្វ្រេនអត់អីអត់បុកគេមែនហ៎ថ្ងៃជីមុនអត់អីហ៎បាក់ថ្មិញហ្វ្រេនតែអត់អីហ៎អីឃើញនេះអូននោះត្រូវមកកតុយដែលអ្នកសើក្លាញ់ដានចូលទៅក្នុងមាត់ណាអូនណាចុះសិនមកប្រយ័ត្នមែនតែអ៊ីខ្ញុំក៏ថាវាបុកមុខខ្ញុំហ៎ជឿអញហ៎មិនភ័យចិត្តស្និទ្ធអត់អីទេអត់អីណាហ្វ្រេនមែនអីអត់មែនទេតែអត់អីហ៎ចុះសិនមកអូនចុះសិនមកអីណាយ៉ាមែនមិនភ័យញ៉ាំអូខេខ្ញុំទុកចិត្តហែងហ្វ្រេនកំពុងមានបញ្ហាមែនទេអ្នកកំពុងឈឺថ្មីមែនទេអ្នកជិះនរណាគេអូនគឺជាក្រុមការងារសម្ភារធៀងដងណាណែសម្ភារធៀងដងហ្នឹងឯងអ្នកដែលសារតែឃើញអ្នកឯងកំពុងតែម៉ងម្នាក់ឯងតែលើមេតែអ្នកមានបញ្ហាដែរខ្ញុំគឺជាមនុស្ស introvert ណែអញ្ចឹងហើយជាមួយនឹងការជួបជុំអញ្ចឹងគឺខ្ញុំមិនអាចទៅរួចទេហេគេសេងជួបជុំគ្នាបានឡៅកណ្ដោហើយគ្រាន់តែអ្នកឯងមួយអ្នកឯងធ្វើអត់បានដែរអ្នកឯងខុសគេអញ្ចឹងចាគេថារឿងនេះវាពិបាកអញ្ចឹងឯងអ្នកគ្នាគឺអ្នកគ្នាគិតមើលចូលឆ្នាំម្ដងសង្ក្រាន្តម្ដងគូគណៈខ្ញុំថ្ងៃសង្ក្រាន្តនឹងទៀតអញ្ចឹងខ្ញុំត្រូវជួបជុំបងប្អូនក៏ដូចជាជួបជុំមនុស្សជាច្រើនហើយពេលដែលខ្ញុំត្រូវធ្វើបុណ្យទៅធ្វើអីខ្ញុំត្រូវជួបអ្នកដែលស្គាល់ខ្ញុំមានកាក់ in print ជាខ្លាំងអញ្ចឹងឯងគឺជាផលវិបាកសម្រាប់មនុស្ស introvert ដូចខ្ញុំចង់បានធម្មតារបៀបមកគ្រូសាក៏តែយើងធ្វើមិនតែយើងត្រូវគូគណៈម្ដងយើងត្រូវជួបជុំបងប្អូនចឹងហ្នឹងជួបជុំមនុស្សជុំវិញខ្លួនចឹងហ្នឹងដោយសារតែយើងត្រូវទៅចូលសង្គមដតីអេម៉េះម៉េះហងឲ្យគាត់តែប៉ុណ្្នឹងសោះគាត់ទៅជួបជុំមួយគេមួយឯងសោះអត់ចេះធ្វើដែរធ្វើប៉ុណ្្នឹងពិបាកខ្លាំងហ្នឹងហាជីវិតនឹងពិបាកតាមមកអីងៀងចូលរួមតាគាត់ថាវាខុសពីអ្វីដែលជាយើងទីចឹងណាអូចង់ថាចូលរួមនឹងសំដែងសុបាយជាមួយគេមែនទូស្គាល់ថានៅម្នាក់ឯងទៅវាសុបាយដែរក៏ប៉ុន្តែពេលខ្លះក៏ត្រូវតែមានអ្នកដតីចូលរួមដែរចាំបើមានបញ្ហាតែអាណាដឹងថាយើងការស្អីនៅតែម្នាក់ឯងនឹងមានស្អីគេជួយគ្រប់បន្តមិនញឹមនឹងព្យាយាមអើចុះទៅយកកំភ្លើងអញទឹកសុបាយមួយគេអេមានអូនលេងផ្លូវកាត់ឯងបងម៉ែឯងបងទឹកហ្នឹងអាបងម៉ាអូយសុទ្ធតែទឹកខលជែងតែបាញ់ទឹកកុំឲ្យខានទឹកយើងទៅតែចេះសំចៃទឹកអេអូយសុបាយបាញ់គេមកញ៉ាំអូនហើយមិនទៅដួសទឹកក៏ខ្វក់បាញ់គេអញ្ចឹងសុទ្ធតែបាក់តេរីសុទ្ធតែមេរោគនេះមានណាអេខ្ញុំមិនបានតាំងចិត្តអីបើអីថតវីដេអូបានណាកុំមកប្រើពាក្យហ្នឹងវិញទេទឹកហ្នឹងទឹកខលីជែនខលីជែនឬក៏ថ្នល់លីជែនអូនសុទ្ធតែប្រូតេអ៊ីនជំនួយសុខភាពនេះបើគេឈឺកាត់ឈឺស្អីទៅដល់សារតែអូនឯងកាត់មិនទៅអត់ទេអត់ទេមិនចង់ឲ្យទទួលកំហុសរឿងហ្នឹងមែនសុំតោអាសុំតោខ្លួនឯងតយូយូតាអញ្ចឹងសុំតោជំនួសក្មេងនេះបានមកអង្គុយសិនមកអ្នកមើលឃើញខ្ញុំមកចាគេថាពូបងមកពីក្រុមកម្មវិធីសម្ភារខ្មោចចាសម្ភារខ្មោចហ្នឹងហើយតើអ្នកមានបញ្ហាអ្វីដែរនេះអាចធ្វើការនិយាយបានប
បាក់ចិត្តមែនទេនេះត្រូវហើយនេះថ្ងៃឡើងខ្ញុំដើរទៅកន្លែងសង្គ្រាមគ្មានអ្នកគេប៉ាខ្ញុំទេប៉ាទៅគេអ្នកប៉ាម្សៅមែននេះត្រូវហើយនេះអូយប្រហែលជាគេមើលអ្នកឯងអត់ឃើញចឹងហ្នឹងមិនគេប៉ាតអាបាក់ខ្មោចគេមើលឃើញចុះខ្មោចគ្នាអ្នកឯងមានអ្នកគេលេងសង្គ្រាមនេះអត់មានទេនេះខ្មោចអត់មានអ្នកគេធ្វើសង្គ្រាមទេខ្មោចអូជួយថាអ្នកឯងតៃហោងងនៅម្នាក់ឯងឬក៏អ្នកឯងជីព្រីមិនព្រីទេនេះអូយអ្នកស្ដាប់ខ្ញុំនិយាយសិនអ្នកសំភារខ្មោចយាយឲ្យស្ដាប់ខ្ញុំនិយាយសិនខ្ញុំចង់និយាយថាថ្ងៃឡើងគ្មានអ្នកគេប៉ាខ្ញុំហើយយប់ឡើងគេតាត់មកជើងមកធាក់ខ្ញុំចេញអញ្ចឹងទៀតនេះខ្ញុំវាអត់សំពត់ចិត្តនឹងអត់សំពន់ចិត្តធ្វើម៉េចទេអ្នកអើយតាំងនៅរស់ធ្វើបាបច្រើនពេកដល់ពេលងាប់ទៅគេអត់មានអ្នកគេលេងចូលអញ្ចឹងឯងអ្នកអីណែអ្នកអញលោកមិនងសិនយប់នឹងអូសូសូស្ដីនេះតាអ្នកកំពុងញ៉ាំបាយមែនទេមកញ៉ាំជាមួយគ្នាមកនេះបានឲ្យគេញ៉ាំដែរនេះអឺបាយឆាជាមួយប្រហុកខ្ទិះជាមួយនឹងសក់ទឹកគ្រឿងជាមួយតែបតងនេះលុយនេះដូចខ្ញុំដែរខ្ញុំតែបតងតែថ្ងៃហ្នឹងខ្ញុំមានការថែមជាមួយត្រេនហើយអឺត្រេនទៀតស្អីគេសាច់អាំងប៊ូហ្វេទឹកប្រហុកគេប៊ូហ្វេទឹកប្រហុកទឹកកាពិយ៉ាទឹកកាពិអញ្ចឹងមិនក្លិនអ្នកឯងសាហាវថ្ងៃហ្នឹងមែនអូយខ្ញុំថ្ងៃហ្នឹងបាញ់ទឹកអប់មករៀងក្អូបអ្នកអូយខ្ញុំនឹកស្មានថាអ្នកឯងធំក្លិនខ្ញុំបានសោះទឹកអប់ថ្ងៃហ្នឹងខ្ញុំប្រើ brand Chanel Gucci អូយមានប្រេនហ្នឹងថ្លៃអត់មានលើលោកទេក្អូបមែនអត់នេះក្អូបមែនអត់ទេមីកូននោះថៃនោះអត់ដែលស្គាល់អាចទេអូនអូអ្នកឯងដឹងខ្លួនថាអ្នកឯងអាចទេដឹងអូយអ្នកត្រូវចាំគ្មាននរណាស្គាល់អ្នកជាងអ្នកស្គាល់ខ្លួនឯងទេអេបដៅទេប៉ណ្ណណាខើងឯងមីលបល់យោងឹបស្អីស្អីម៉ែប៉ាងតបាត់ទេហ្នឹងនោះអេមីនេះនៅតន់ញាស់ផងមកធ្វើឯងស្រែកនេះអាមែនតាយើងនៅជិះសតតែអូយម៉ែប៉ាងតបាត់ទេទៅយើងមានទៅណាណភ័យម្លេះអូយមេឡងកដៅនេះហៃភ័យមែនមីនោះដេញតន់ងើបហ្នឹងមីនោះដេញតន់ងើបមីនោះជិះមកកូនបើច្បាស់កន្លែងនឹងជិះមកកូនបើជិះមកហុយថ្ងៃស័កសុំជំនួយពីអ្នកទស្សនាមើលគេលោកគេជួយថ្ងៃកាលណាអ្នកមើលអ្នកមើលអ្នកមើលហើយជួយជួយហេមិនចាប់ចេះហួចហួចទៅចិញ្ចអញហួចណាណៃអើយអាកាសធាតុក្តៅស្អុះហ่าហូតមួយចឹកមួយអីសិនឆាប់សួស្តីអ្នកពួកយើងមកពីកម្មវិធីពីណាគេអពួកយើងមកពីកម្មវិធីសំភារកង្ហាលសំភារកង្ហាលហើយមើលមិនចិញ្ចគេកង្ហាលនេះគេឡងគេឡងស្អីអ្នកមិនសិនព្រមសោះមែនអ្នកកកហើយមានការអីចឹងអ្នកហាធ្វើការបរិយាយទៅទៅពីអាកាសធាតុរបស់ប្រទេសកម្ពុជាបច្ចុប្បន្នណាចាអូសំភារត្រូវមនុស្សហើយចាសំភារត្រូវកហាចឹងទៅត្រូវអ្នកជិតខាងសំភារត្រូវមនុស្សហើយចាសំភារត្រូវចាំតិចអ្នកភ្លេចប្រូនឹងហើយចង់និយាយថាអាកាសធាតុនៅប្រទេសកម្ពុជានឹងហើយចង់និយាយថាអាកាសធាតុនៅប្រទេសកម្ពុជាយើងរាល់ថ្ងៃនេះគឺក្តៅងុំជាខ្លាំងព្រះអាទិត្យចិត្តលិចហ្នឹងក៏នៅតែក្តៅដែរអ្នកគ្នាជិះម៉ូតូម្ដងម្ដងអីណាមានអារម្មណ៍ថាដូចចំហាយក្តៅជាងពីម៉ាស៊ីនភ្លុំសក់បាញ់កណ្ដាលមុខចឹងអាកម្រិតក្តៅណាសក់ណាគេសាមល្មមល្មមមិនបាច់ទៅភ្លុំសក់អីទេជាងតែក្រៅកពីក្បាលទៅពីជុំនៅតាមវារ៉ង់ដាអីហ្នឹងតែនិយាយថាស្ងួតចាអូចឹងក៏ហៅដូចអ្នកឯងប្រវល់ជាងភ្លើងឯណាហ្នឹងហើយចាប់ឥឡូវអ្នកមានកម្មវិធីអីសួរខ្ញុំតិចតែខ្ញុំទៅប្រញាប់នេះអេប្រញាប់ទៅណាអ្នកអូយបក់ឲ្យមានម្ចាស់នឹងមួយថ្ងៃនោះដេកនៅលើក្រែធ្វើមិនដឹងដូចអឺម៉ោងរោមីម៉ោងរោទៀតគ្រប់សាប់អត់អីទេចាំឲ្យអ្នកកាត់តកាត់ចេញបានអញឯរោនៅហ្នឹងខ្ញុំទៅមួយទឹកផឹកអីសិនឯងមួយទឹកមួយអីសិនមកញ៉ាំម៉ោង 7:11 យប់ហើយនៅមានភ្ញៀវមកគោះទ្វារធ្វើម៉ូតូទៀតតែវាថាភ្ញៀវហ្នឹងមកស្រស់ស្រស់ហ្មងណាញ៉ាតានីវូនីពីតេរីមេជីជីញ៉ាំជីជូប៉ាតាទីប៉ាពុនឌីមេនីនីឡាបាពីឡាទីណាពូកែទូទូយ៉ាតាពូនេះជាន់ត្រែនហ្មងណាគូដែរគូដែរតិកតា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 គេណាទូដែរតិកតាតិកតាតិកតា
ើញតែមានដៃធ្វើហងអត់ដៃអេខ្ញុំមកប៉ះកង់ហុចថ្ងៃមានជើងខាក់កង់ដែរហងអេឌៀលអញបានឌៀលទេអញមើងងាយសោះឈឺគេហ្នឹងនិយាយចឹងខ្ញុំចឹកនិយាយមិនមើលថ្មខ្ញុំនេះថ្មខ្ញុំចោលកាប់ហងហើយយកទៅពុតចេញទៅប៉ែតពុតថ្មចេញដាក់បចោលកាប់ហ្នឹងលើអេខ្ញុំទៅវិញហើយហើយមកប៉ះកង់នឹងយកស្អីទៅធាក់កង់ហ្នឹងហ៎កតីអូយថ្ងៃនេះចេញធ្វើបុណ្យម្ដងឲ្យស្វាចេះណាហើយខ្ញុំមានអារម្មណ៍ថាមាននិស័យជាមួយស្វាហ្មងឡើងខ្ជូតពេចពេចមូលមូលតាតានេះអីនេះកាត់នេះអើយឲ្យមកខ្ញុំហ៎ខ្ញុំថាអ្នកគ្នាថាខ្ញុំមានសំណាងមាននិស័យជាមួយស្វាស្អីទៅស្វាក៏ជួយចិត្តខ្ញុំដែរមកឲ្យឡើងដូចស្វាមកមើលមកផ្លែមិនច្រឡំស្មានគ្នាឯងតាអានឹងឌីលមែនភ្លើភ្លើមែនហើយឲ្យលុយនេះស្មានតែអញចាយកើតអីអត់ចេះចាយមែនអុយតាកាចាស់នោះយកតណៃហ្នឹងឲ្យលុយទៅអីឲ្យអីស៊ីមកអត់អញឲ្យម្នាក់ផោទៅលុយខុសជប់លុយជីទីណាហេមិនស្វានេះញញសាហាវអូខេ